ការប្រកួតបាល់ទាត់ជម្រើសជើងឯក Cambodian League យុវជនអាយុក្រោម19ឆ្នាំសប្តាហ៍ទី9ថ្ងៃអាទិត្យទី14ខែកក្កដានេះយើងនឹងធ្វើដំណើរទៅកាន់ទឹកដីខេត្តសៀមរាបដោយក្រុមខ្លាដំបងអង្គរ Tiger ដែលស្ថិតនៅក្នុងចំណាត់ថ្នាក់លេខ8ក្នុងតារាងត្រូវបើកទ្វារកីឡាស្ថានខេត្តសៀមរាបស្វាយធំស្វាគមន៍ក្រុមកូនដំរីនៃរាជធានីភ្នំពេញ ISI ដង្កោសានជ័យដែលស្ថិតនៅចំណាត់ថ្នាក់លេខ3ក្នុងតារាង3ពិន្ទុនៅក្នុងការប្រកួតនេះគឺពិតជាមានសារៈសំខាន់ខ្លាំងណាស់ចំពោះក្រុមម្ចាស់ផ្ទះអង្គរ Tiger ព្រោះបើទទួលបាន3ពិន្ទុបន្ថែមក្រុមនេះនឹងមានឱកាសកាន់តែខ្ពស់ក្នុងការឡើងទៅប្រកួតប្រជែង Top 4ដូច្នេះมันអាចភ្លាត់ជាដាច់ខាតបើក្រុមណាហ៊ានតែរបូត3ពិន្ទុពីក្នុងដៃគឺជារឿងដ៏គួរឲ្យសោកស្ដាយបំផុតផ្សាយផ្ទាល់នៅលើកញ្ចក់ទូរទស្សន៍ប៉ុស្តិ៍លេខ5ទាំងក្នុងเพจ Facebook និង YouTube ផ្លូវការTV5 Cambodia ចូលកម្មវិធីនៅវេលាម៉ោង 15:15 នាទីចាប់ផ្ដើម Kick off នៅវេលាម៉ោង 15:30 នាទីអបធម្មដោយបបោម៉ាម៉ានៅណាក៏ថាឆ្ងាញ់បបោម៉ាម៉ារសជាតិបង្គាបំពងខ្ទឹមសរសជាតិសាច់ជ្រូកចិញ្ច្រាំរសជាតិគ្រឿងសាច់ត្រីថ្មីបបោម៉ាម៉ារសជាតិឈ្ងុយឆ្ងាញ់ត្រីតែសាមានលក់នៅគ្រប់ទីកន្លែងទូទាំងប្រទេសឯសជាបើកំឡុងគ្រុតទទួលយកធម្មពលជាមួយគ្រុតឯសជាកីឡា Reactive ជីវិតកាន់តែរីករាយកាន់តែរស់រវើកលីយ៉ងបរិសុទ្ធជីវិតស្រស់ថ្លាអ៊ីវ៉ាព្រីមៀមអាយរួមគ្នាថែទាំសុខភាពអ៊ីវ៉ាដកដង្ហើមចូលក្នុងខ្លួនធ្វើឲ្យស្រួលខ្លួនធីសពីរ៉ាប់ជួយបន្ថយអាការៈផ្ដាសាយដោយក្តីស្រឡាញ់ពិតៗពីអ្នកម្ដាយសារ៉ាបបាត់គ្រុនក្តៅបានយ៉ាងមានប្រសិទ្ធភាពសារ៉ាសម្រាប់ទារកអាយុ3ខែរហូតដល់12ឆ្នាំកាបាំបំបត្តិការជួយចាប់សាច់ដុំនិងតាមដងខ្លួនបានលឿនជួយចាប់តាមសាច់ដុំទាំងអស់សូមប្រើ Neo ទីកាបាំ